បាទអរគុណចំពោះលោកស៊ីវិថាដែលបានលំអិតគឺជាការបង្ហាញជូនទៅដល់ម្ចាស់ជលយានក៏ដូចជាអ្នកដែលប្រកបរបរដឹកភ្ញៀវទេសចរតាមទូកកណូតឬក៏អ្នកដែលធ្វើដំណើរតាមផ្លូវទឹកឯងសូមមានការជលះឬក៏ផ្លាស់ប្ដូរទីតាំងនៃការចតយានយន្តយានជំនិះរបស់ខ្លួនបាទថាជលយានរបស់ខ្លួនក៏ដូចជាការផ្អាកនៃសកម្មភាពនៃវិរិទ្ធិបនអំទូកខាងមុខនោះឥឡូវយើងចាប់អារម្មណ៍មិនរៀបស្ងាយដល់ឡើយទេពាក់ព័ន្ធទៅនឹងបនអំទូកបាននៅក្នុងទឹកដីខេត្តកំពតដែរនៅវិញក៏សកម្មភាពនៅថ្ងៃនេះក៏មានការរៀបចំដែរពីអាជ្ញាធរខេត្តដើម្បីបង្កបរិយាកាសសប្បាយរីករាយដោយមានការអុំទូកបាទដើម្បីឲ្យប្រជាពលរដ្ឋទៅលេងកំសាន្តនៅទីនោះកាន់តែច្រើនឡើងលោកសឹមវុធាអភិបាលរងខេត្តកំពតបានបញ្ជាក់ថាពិធីអុំទូករដ្ឋបាលខេត្តគឺធ្លាប់ធ្វើច្រើនដងដែរតែអខានទៅវិញហើយនៅក្នុងឆ្នាំ2018នេះឯកឧត្តមជីវតៃអភិបាលខេត្តកំពតបានដឹកនាំរៀបចំប្រពៃពិធីបុណ្យអុំទូកឲ្យធំនិងអកថាជាងមុនហើយកម្មវិធីបុណ្យអុំទូកនៅថ្ងៃទី16ខែវិច្ឆិកានេះមានច្រើនយ៉ាងនៅក្នុងនោះមានការប្រកួតទូកចម្ងាយ500ម៉ែត្រចេញពីចំណុចផ្សារត្រីមកទីផ្ដាច់ព្រាត់មុខសាលាខេត្តដែលមានទូក3ប្រភេទគឺទូកវែងទូកសមុទ្រនិងទូកកាយ៉ាក់ទាំងអស់គឺមាន64ទូកកីឡាករចូលរួមប្រហែលជា500នាក់ហើយពិធីតាំងពិព័រណ៍ផលិតផលក្នុងស្រុកកម្មវិធីសិល្បៈដាល់អំបុកបង្ហោះគោមបណ្ដែតប្រទីបនិងបាញ់កំជ្រួចក៏មានការត្រៀមរៀបចំផងដែរបើយើងនិយាយទៅកម្មវិធីអុំទូករបស់យើងនេះយើងធ្លាប់ធ្វើទុំឲ្យជាច្រើនដងដែរក៏ប៉ុន្តែយើងបានធ្វើហើយវាអាខានទៅវិញទៅប៉ុន្តែនៅក្នុងព្រឹត្តិការណ៍ឆ្នាំនេះគឺអនុជីតាយអភិបាលខេត្តក៏ជួយមកដឹកនាំគឺលោករៀបចំធំធេងហើយនឹងអឹកកថាជាងមុនបាទក្នុងនោះយើងមានទាំងកម្មវិធីច្រើនដូចជាកម្មវិធីអុំទូកនេះហើយអុំទូកមាន3ប្រភេទទៀតយើងមានកម្មវិធីតាមពីទីអរទីដើម្បីគាត់មានកម្មវិធីបាទរបៀបជាថ្មីហើយនឹងបណ្ដៃទីបាត់នឹងបាញ់កំជួយមកហើយតាមការបានស្មារតីគឺថាគ្រាន់តែល្ងាចបើសិនមិននៃរៀបចំហើយនៅល្ងាចនេះគឺយើងបានប្រមាណមើលខ្ញុំហៅជា3-4000ហើយអញ្ចឹងបើសិនជាថ្ងៃចូលនេះខ្ញុំបានប្រមាណថាប្រហែលជាដល់10000ចំណាយឯនៅខេត្តសៀមរាបឯនោះវិញសម្រាប់ការរៀបចំនៃការប្រណាំងទូកថ្នាក់ខេត្តរបស់ខ្លួននឹងប្រព្រឹត្តទៅនៅសប្តាហ៍ក្រោយនេះគឺនៅថ្ងៃទី21ដល់ថ្ងៃទី22ខែវិច្ឆិកាជាមួយនឹងការរំពឹងទុកថានឹងមានភ្ញៀវទេសចរច្រើនជាងបណ្ដាឆ្នាំមុនៗអភិបាលខេត្តសៀមរាបឯកឧត្តមខឹមប៊ុនសុងបានឲ្យដឹងដែរថាសម្រាប់ឆ្នាំនេះខេត្តសៀមរាបមានការការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈអនាម័យសុខភាពបរិស្ថាននិងអគិសនីនឹងមានការរៀបចំយ៉ាងល្អប្រសើរហើយក្នុងនោះគណៈកម្មការបុណ្យជាតិថ្នាក់ខេត្តក៏បានរៀបចំស្តង់សម្រាប់អាជីវករដែលមានបំណងចង់លក់ដូរនៅក្នុងឱកាសបុណ្យអុំទូកខេត្តសៀមរាបនិងមានការប្រគំតន្ត្រីផងដែរជាពិសេសគឺជាការចូលរួមនៅក្នុងការលើកស្ទួយនៅវប្បធម៌ទំនៀមទម្លាប់ប្រពៃណីហើយក៏ចង់ផ្សព្វផ្សាយនៅភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកទស្សនាកំសាន្តនៅសម្បត្តិវប្បធម៌ខ្មែរប្រាង្គប្រាសាទរមណីយដ្ឋានធម្មជាតិនៅលើទឹកដីប្រវត្តិសាស្ត្រនៅក្នុងក្រុងសៀមរាបខេត្តសៀមរាបផងដែរ